ដេកល្មើមើលដល់ហើយនេះរត់ទៅចេញទៅក្រៅដាក់ទីសិនអើយទៅដាំបាយផាមកទៅក្រៅបន្តិច ហើយផ្ទះនេះបងមួយថ្ងៃមួយថ្ងៃដែរជ្រះសោះដឹងដីវាហោះមកពីណា អ្នកការរត់ទៅអ្នកការអ្នកការរត់ទៅអូនអ្នកអ្នកការ អស់អ្នកចេកមកមកចូលអង្គុយលេងមកមកអ្នកចេកដាក់តពុកអង្គុយសិនមក អ្នកអង្គុយចាំមិនកើតនិយាយគ្នាស្រួលហើយអ្នកអង្គុយមុខខ្ញុំឯងបាននិយាយគ្នាស្រួល មកអ្នកឯងមករកខ្ញុំមានការអី អ្នកខ្ញុំដេកល្មើមើលដល់អ្នកតោះញ៉ាំត្រាវហី នេះថ្មីថ្មីអត់នេះថ្មីថ្មីអត់អ្នក មានច្រើនណាស់អ្នកអើយអ្នកឯងមានរឿងអីនិយាយមកមក ខ្ញុំមានតើអ្នកធឿនចង់ភូមិយើងហ៎ ជួយជួយជួយអ្នកធឿនខ្ញុំស្គាល់តើគ្រាន់តែអ្នកឯងហាមកនិយាយភ្លាមខ្ញុំដឹងថាអ្នកឯងនិយាយពីអីហើយណាគេមិនស្គាល់អ្នកធឿនហ៎ បើអ្នកឯងដឹងហើយអ្នកឯងមិនចាំបាច់សួរខ្ញុំស្អី ខ្ញុំសួរយកគួរតើទោះឲ្យខ្ញុំអ្នកនិយាយវិញខ្ញុំល្មើមើលចង់ស៊ីត្រាវត្រាវល្មងាយហី អ្នកឯងនិយាយមក ព្រោះអ្នកធឿនណាបដៅមិនដែលបដៅកូនទេឲ្យកូនដល់លេខដេកដេកយូររហូត អ្នកឯងដឹងចិត្តខ្ញុំម៉េះថ្មីថ្មីទៀតអត់អ្នក ខ្ញុំមានច្រើនណាស់ណាដូចល្មមមកដល់អ្នករត់ទៅផ្ទះអ្នកតេតិសិនយកអូម៉ែនៅទេអត់ ខ្ញុំមកក្រោយទៀតនោះក្រោយទៀតនោះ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 កាន់កំពុង អូយមួយថ្ងៃមួយថ្ងៃដល់ទៅក្រាបថ្នោតយកប្តីតាមម៉ែយកអាអ្នកក្រអាអ្នកមានមានម្ដាយយករត់ទៅក្រាបថ្នោតមួយថ្ងៃមួយថ្ងៃ បើខ្លាំងនិយាយខ្ញុំទៅយកអ្នកមានទៅយកឲ្យអ្នកក្រ អូយធុញណាស់រត់ក្រាបថ្នោតហេហេទៅហាន់ចូលទៀតតែអ្នកតែអ្នកឯងនៅទេអត់អ្នកអូយណាគេរត់ទៀតហើយពងតមួមកផងគ្រាន់តែម្លេះទីសោះក៏ខឹងដែរមែនណាក៏មួមកតិចតួចហ្នឹងណាអង្គុយសិនមកមានការអីមែនមកមានការសំខាន់ខ្លាំងណាស់អ្នកញ៉ាំត្រាវអត់អូកំពុងจะអបសុកផងមកនិយាយមកអ្នកឯងមានស្គាល់អ្នកឈ្មោះកកទី Monster អត់ខ្ញុំស្គាល់តែអ្នកកកទី Monster ហ្នឹងហ៎ឯងជួយជួយគិតមើលមើលអ្នកកកទី Monster អីតាទៅបនលើកណាម្ដងយកកាបូបតលងធំឲ្យខ្ចាប់ទៅក្រោយគេទៅទាំងអស់អត់មានអាណិតអ្នកបនអីតិចសោះមែនហើយញ៉ាំដល់ដងសោះអ្នកមានអីថ្មីថ្មីទៀតអត់អូខ្ញុំមានច្រើនណាស់អូយសប្បាយណាស់អូយអ្នកឯងបកែដឹងរឿងគេច្រើនម៉េះខ្ញុំរត់ខ្ញុំបកែដឹងអញ្ចឹងអញ្ចឹងខ្ញុំទៅផ្ទះសិនណាអ្នកអូទៅអញ្ចឹងខ្ញុំរកប្រមូលគាត់ឆាទុកសិនអូថ្ងៃនេះយកបាយទៅឲ្យប្តីនៅស្រែហត់ណា អូយអ្នកឯងដូចឯងដូចខ្វះកន្លែងអង្គុយមកអង្គុយកន្លែងអាចគោ អូយឈឿនធម្មជាតិអង្គុយហត់ទៅអ្នកនៅជុំគ្នាល្អណាអ្នកឯងបកែរកឃើញខ្ញុំមកដល់ស្រែឲ្យរកឃើញទៀតមនុស្សចង់ស៊ីត្រាវតែប៉ុណ្ណឹងដាក់តបងអង្គុយសិនណាមានអីថ្មីថ្មីទៀតអត់មាន និយាយមក មានចាំតុកទីមកថ្ងៃមុនអត់ចាំតើអ្នកចាំអូខ្ញុំនិយាយថាដើមអីតុកទីអ្នកតុកទីមិនតើក៏ថ្ងៃប៉ុននោះហាខ្ចាប់នោះខ្ចាប់ឲ្យហ៊ានខ្ចាប់មិនខ្ចាប់ធម្មតាហ៊ានខ្ចាប់ទៅទៅឲ្យពូជទៀតណាអ្នកអូមែនអ្នកអើយអឺមែនណា អូយខ្ញុំចង់បានអាឌីសណាថ្មីថ្មី ខ្ញុំមានច្រើនណាស់ខ្ញុំប្រកែដឹងរឿងគេណាអូអ្នកឯងនឹងមិនឈ្មោះអីទេតុកទី Monster ចាហ្នឹងហើយណាគេមកបានថាឈ្មោះខ្ញុំព្រោះចិញ្ចឹមមកភូមិហ៎ អ្នកប្រាប់រឿងមួយណា អីអ្នកចេកហ្នឹងណានិយាយដល់អ្នកឯងថាទៅតកាគេអីម្ដងម្ដងណានិយាយថាយកកាបូបប៉ុណ្ណានៃទៅដាក់មកហូបហើយមិនខ្ចប់ធម្មតាទេខ្ចប់យកទៅឲ្យពូជទៀតណា អូមែនហើយ អឺមកយកកាពិតមកនិយាយឡើងអញ្ចឹងអឺអ្នកចេកមាននិយាយអីទៀតអត់ អត់ទេចាំខ្ញុំដឹងអីថ្មីថ្មីចាំខ្ញុំប្រាប់ទៀត អូខេលាប៉ុណ្ណឹងបានហើយ ឡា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 អូយអត់ទៅដល់ទេនេះអូយអ្នកតុកទី Monster តានេះ អ្នកតុកទី Monster ហ្នឹងវាមិន អអ្នកតុកទី Monster បកែអៀអង្គគេណា អញគុំយូរហើយ ហើយ លើជាអន្ទែនអស់ជាតិទេនេះ អឺគេមកគេមកគេមកគេថាគេថាគេថា ខ្ញុំចូលចិត្តហែកមិត្តប៉ិននិយាយដើមគេណា